មេប៉ោះអ្នកលឿងក្នុងស្រុកពីមរខេត្តព្រៃវែងត្រូវបានឃុំខ្លួននៅពន្ធនាគារបណ្ដោះអាសន្នកាលពីថ្ងៃអាទិត្យក្រោយតុលាការចោទប្រកាន់ពីបទជួញដូរគ្រឿងញៀនមន្ត្រីអង្គការសង្គមស៊ីវិលជំរុញឲ្យអាជ្ញាធរពាក់ព័ន្ធចាត់វិធានការបន្ថែមជុំវិញមន្ត្រីនគរបាលមានសមត្ថកិច្ចលួចជួញដូរគ្រឿងញៀនតុលាការខេត្តព្រៃវែងបានចេញដីកាបង្គាប់ឲ្យឃុំខ្លួននាយប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំអ្នកលឿងឈ្មោះយ៉ែមរញ្ញាអាយុ42ឆ្នាំពីបទជួញដូរចាត់ចែងនិងប្រើប្រាស់ដោយខុសច្បាប់នៅសារធាតុញៀននិងគូកន់ពីរនាក់ផ្សេងទៀតនេះបើតាមដីការបស់សាលាដំបងខេត្តព្រៃវែងចុះថ្ងៃទី28ខែកក្កដាឆ្នាំ2024ដែល VOA ទទួលបានមេប៉ុស្តិ៍នោះត្រូវបានឃាត់ខ្លួនកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2024នៅចំណុចហាង KTV ផ្កាកូឡាបស្ថិតក្នុងឃុំព្រែកខ្សាយខស្រុកពីមរខេត្តព្រៃវែងអ្នកស្រីអាចសុខខនអ្នកនាំពាក្យរបស់សាលាដំបងខេត្តព្រៃវែងប្រាប់ VOA ជាអសរតាមរយៈប្រព័ន្ធទំនាក់ទំនង Telegram ថាលោកយ៉ែមរញ្ញាត្រូវបានឃុំខ្លួនតាមដីកាសន្និដ្ឋានស៊ើបសួររបស់តំណាងអัยការពីបទជួញដូរចាត់ចែងនិងប្រើប្រាស់ដោយខុសច្បាប់នៅសារធាតុញៀនអ្នកស្រីមិនអាចបញ្ជាក់លម្អិតបន្ថែមឡើយដោយលើកឡើងថាវាជាការងារសម្ងាត់របស់ចៅក្រម VOA មិនទាន់អាចសុំការអត្ថាធិប្បាយពីលោកសេងពន្លកអធិការស្រុកពីមរបាននៅឡើយទេមេឃុំអ្នកលឿងលោកភោគថានីប្រាប់ VOA នៅថ្ងៃច័ន្ទនេះថាមេប៉ុស្តិ៍រូបនោះទៅមកធ្វើការក្នុងឃុំរបស់លោកដូច្នេះលោកមិនសូវស្គាល់ប្រវត្តិរូបឡើយតោះនៅជិតគ្នាមែនទៅមិននៅជិតគ្នាបានប្រហែលជា6ខែហ្នឹងយកមកធ្វើប៉ុស្តិ៍ឲ្យនៅក្បែរសាលាឃុំប៉ុន្តែមិនមានសកម្មភាពអីដែលគួរឲ្យកត់សម្គាល់ទេនឹងប៉ុស្តិ៍ហ្នឹងអត់មានអ្នកជន់ចម្លែកអីចេញចូលអីទៅតោះអីទេអត់មានទេមានតែអ្នកធ្វើការងារជាបុរដ្ឋពឹងពាក់ឯធម្មតាតែរឿងអីផ្សេងផ្សេងទៀតយើងអត់ដឹងដែរនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតប្រាប់ VOA ថាទោះបីជាកន្លងមកថ្នាក់ដឹកនាំកម្ពុជាបានអំពាវនាវនិងព្រមមានអាជ្ញាធរទាំងអស់កុំឲ្យពាក់ព័ន្ធនឹងគ្រឿងញៀនក៏ដោយករណីដែលអាជ្ញាធរជួញដូរគ្រឿងញៀននៅតែមានហើយវាបានបង្កផលលំបាកមួយក្នុងការស៊ើបអង្កេតទប់ស្កាត់និងបង្ក្រាបគ្រឿងញៀនទីមួយគឺសមត្ថកិច្ចដែលពាក់ព័ន្ធទាំងអស់ជាចាក់កងកម្លាំងដែលពាក់ព័ន្ធក្នុងការបង្ក្រាបការទប់ស្កាត់គ្រឿងញៀននេះត្រូវនៅឲ្យឆ្ងាយពីគ្រឿងញៀនទីពីរគឺលោកបំបត្តិរលអង្គរបស់រលួយដែលកើតចេញពីបញ្ហាគ្រឿងញៀនបញ្ហាទី3គឺត្រូវការតបច្បាស់ឲ្យបានតឹងរឹងចំពោះបញ្ហាគ្រឿងញៀនទោះបីជាបុគ្គលនឹងមានការអន្តរស័ក្តគូបញ្ជាក់ថាកន្លងទៅក្រសួងមហាផ្ទៃបានចាត់វិធានការដោយតម្រូវឲ្យមន្ត្រីនគរបាលធ្វើតេស្តទឹកនោមដើម្បីរកសារធាតុញៀនមន្ត្រីនគរបាលមួយចំនួនត្រូវបានរកឃើញថាពួកគេញៀនគ្រឿងញៀនហើយត្រូវបានដកឈ្មោះចេញពីក្របខ័ណ្ឌរដ្ឋនិងបញ្ជូនទៅកន្លែងបន្សាបសារធាតុញៀនរាជការភិរិយធានីភ្នំពេញនាងខ្ញុំសាដាវី VOA